សម្រាប់ការជួយមកកម្មផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសបែបខ្មែរគឺសម្លប្រហើរបុកម្សៅដែលមានរសជាតិឆ្ងាញ់ពិសេសណាបងប្អូនចាហើយថែមទាំងពោរពេញទៅដោយប្រូតេអ៊ីនវីតាមីនចម្រុះពណ៌ល្អបំផុតសម្រាប់សុខភាពរបស់យើងទៀតផងណាជាពិសេសថែមទៅទៀតនោះបងប្អូនគឺជាមុខម្ហូបប្រចាំខេត្តខ្សែរៀងនៃប្រទេសកម្ពុជារបស់យើងទៀតផងចាសូមបងប្អូនអញ្ជើញមកទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាហើយកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះវិញគឺនាងខ្ញុំមានត្រីឆ្លាំងបងប្អូនចំនួនកន្លះគីឡូក្រាមចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានផ្សិតសបងប្អូនចាជាមួយនឹងផ្សិតចំបើងចាឲ្យត្រួយខ្ចីមែនតើនេះបងប្អូនគឺត្រួយល្ពៅចាគឺល្អមែនតើណាចាបន្ទាប់មកគឺនាងខ្ញុំមាននៅម្ទេសផ្លោកចាមាននៅស្និតពោតចាមានជាមួយនឹងត្រាវជាមួយនឹងដំឡូងជ្វាបងប្អូនចាជាមួយនឹងដំឡូងជ្រុងជាមួយនឹងត្រឡាចចាហើយក៏មានជាមួយនឹងល្ពៅដូចគ្នាចាហើយបន្ទាប់មកគឺនាងខ្ញុំមានជាមួយនឹងស្អំចាជាមួយនឹងទីដែរណាបងប្អូនចាសម្រាប់មុខម្ហូបនេះដែរគឺយើងអាចប្រើបានបន្លែច្រើនមុខជាងនេះទៀតណាបងប្អូនគឺអាស្រ័យលើយើងចូលចិត្តណាចាបូកវិញគឺនាងខ្ញុំមានស្លឹកគ្រៃចាមាននៅគល់ស្លឹកគ្រៃបងប្អូនចាហើយក៏មាននៅខ្ទឹមសនិងខ្ទឹមក្រហមមាននៅរំដេងចាមាននៅខ្ជាយរមៀតជាមួយនឹងស្លឹកក្រូចសើចបងប្អូនចាសម្រាប់មុខម្ហូបនេះគឺយើងត្រូវប្រើទាំងគល់និងស្លឹកណាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានប្រហុកមាននៅអង្ករចាមាននៅស្ករសមាននៅអំបិលខ្នុរអំបិលជាមួយនឹងទឹកត្រីចាហើយជាមួយនឹងម្ទេសណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់ហើយសូមអញ្ជើញមកទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាណាចាដំបូងគឺនាងខ្ញុំត្រូវត្រាំអង្ករចំនួន3ស្លាបព្រាបាយជាមួយទឹកសិនណាបងប្អូនចានៅពេលដែលយើងចាប់ផ្ដើមធ្វើមុខម្ហូបមួយនេះដំបូងបង្អស់គឺយើងត្រូវត្រាំអង្ករមុនគេណាបងប្អូនចាសម្រាប់អង្ករនេះដែរគឺនាងខ្ញុំត្រាំប្រហែលជាកន្លះម៉ោងចានៅពេលដែលយើងត្រាំអង្កររួចហើយគឺយើងត្រូវស្រង់អង្ករនេះឲ្យស្រស់ទឹកសិនចាទើបយើងយកអង្ករនេះមកបុកបងប្អូនគឺយើងត្រូវយកអង្ករនេះមកបុកឲ្យម៉ត់បងប្អូនប្រសិនបើយើងដាក់ម្ដងបន្តិចអាចងាយស្រួលនឹងបុកឆាប់រហ័សលឿនម៉ត់ជាងចាឥឡូវនេះនាងខ្ញុំចាប់ផ្ដើមបុកហើយអញ្ចឹងនាងខ្ញុំសូមឆែកមើលតិចសិនតើអង្កររបស់នាងខ្ញុំនឹងម៉ត់ល្អហើយឬនៅបងប្អូនចាដោយសារតែមិនទាន់ម៉ត់ល្អដូច្នេះហើយនាងខ្ញុំត្រូវបន្តបុកបន្ថែមបន្តិចទៀតណាដើម្បីអង្កររបស់យើងនោះគឺម៉ត់ល្អខ្លាយជាម្សៅបងប្អូនចាគឺមកល្អខ្លាចជាម្សៅបែបនេះឯងចាបងប្អូនសម្រាប់គល់សក្តិវិញគឺនាងខ្ញុំមិនបានបុកទេថ្ងៃនេះដោយសារតែពេលវេលាចម្អិនមានតិចចាអញ្ចឹងហើយគឺនាងខ្ញុំយកទៅក្រឡុកម៉ាស៊ីនតែម្ដងចាសម្រាប់មុខម្ហូបសម្លប្រហើរយើងនេះបងប្អូនគឺយើងត្រូវប្រើទាំងគល់ជាមួយនឹងសក្តិចាដើម្បីឲ្យសម្លរបស់យើងគឺមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ចាប្រសិនបើយើងប្រើតែគល់គឺសម្លរបស់យើងមិនសូវឈ្ងុយគ្រឿងចានឹងឆ្ងាញ់ខ្លាំងទេបងប្អូនសម្លប្រហើរត្រូវតែប្រើស្លឹកគ្រៃណាចាដល់យើងមិនថែមជាមួយនឹងគ្រឿងផ្សំផ្សេងទៀតហ្នឹងបងប្អូនចាទើបយើងយកទៅក្រឡុកជាមួយនឹងម៉ាស៊ីនដើម្បីឲ្យម៉ត់ល្អចាតែប្រសិនបើបងប្អូនមានពេលវេលាអាចអញ្ជើញបុកក៏បានដែរប្រសិនបើយើងបុកក៏រសជាតិកាន់តែឆ្ងាញ់ល្អទៀតផងចាសម្រាប់ត្រីវិញបងប្អូនគឺនាងខ្ញុំធ្វើការកាត់ជា2កង់ចាសម្រាប់ត្រីនេះដែរគឺយើងអាចប្រើត្រីប្រភេទផ្សេងទៀតក៏បានដែរណាបងប្អូនចាំគ្រឿងផ្សំជាមួយនឹងត្រីរួចហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែវិញម្ដងដោយកាត់ល្ពៅរបស់យើងជាដុំធំល្មមចាល្ពៅសម្បូរសារចិញ្ចឹមខ្ពស់ជាពិសេសគឺសម្បូរទៅដោយវីតាមីន A ណាបងប្អូនដំឡូងជ្វាគឺនាងខ្ញុំកាត់ជាដុំដូចគ្នាចាដំឡូងគឺមានផ្ទុកនូវជាតិសរសៃចាស្ទើរតែ2ដងច្រើនជាងប្រភេទដំឡូងផ្សេងទៀតណាបងប្អូនបងវិញគឺជួយដល់ភ្នែកនៅពេលដែលយើងមានវ័យកាន់តែច្រើនណាជួយព្យាបាលភាពសេកស្លាំងដែលមកពីកង្វះជាតិដែកផងដែរចាសម្រាប់ត្រាវវិញគឺសម្បូរសារធាតុចិញ្ចឹមជាសរសៃប៉ូតាស្យូមម៉ាញ៉េស្យូមវីតាមីន C ផូស្វ័រនិងវីតាមីន E ណាបងប្អូនល្អសម្រាប់រាងកាយរបស់យើងណាចំណែកឯស្និតពោតវិញគឺសម្បូរទៅដោយវីតាមីនជាតិរ៉ែមានកាឡូរីទាបនិងជាតិសរសៃខ្ពស់ណាបងប្អូនការសិក្សាបានបង្ហាញថាត្រឡាចអាចជួយកាត់បន្ថយជាតិស្ករក្នុងឈាមចំពោះអ្នកដែលមានជំងឺទឹកនោមផ្អែមប្រភេទទី2ចាត្រឡាចមាននៅកាឡូរីទាបហើយល្អសម្រាប់អ្នកចង់សម្រកទម្ងន់ទៀតផងណាបងប្អូនចាត្រឡាចគឺល្អមែនទែនជាពិសេសណាបងប្អូនចាដែលមានបញ្ហាលើសជាតិស្ករនិងជំងឺទឹកនោមផ្អែមណាប្រាប់ម្ទេសផ្លោកវិញបងប្អូនក៏នាងខ្ញុំធ្វើការហាន់ជាកង់ដូចគ្នាសម្លនេះបើយើងដាក់ម្ទេសផ្លោកគឺរឹតតែមានក្លិនឈ្ងុយតែសម្រាប់បន្លែរឹងគឺនាងខ្ញុំចាប់ផ្ដើមរៀបចំចិត្តរួចស្រេចអស់ហើយបងប្អូនចាយើងអាចដាក់បន្លែផ្សេងទៀតក៏បានដែរចាតែគឺនាងខ្ញុំចិត្តគ
គល់ផ្សិតចំបើងឲ្យស្អាតហើយយើងពុះជាពីរបងប្អូនផ្សិតតែការពារជំងឺផ្សេងមានផ្ទុកនៅកូឡេស្តេរ៉ុលទាបល្អសម្រាប់ជំងឺទឹកនោមផ្អែមដូចគ្នាណាចាសម្រាប់ផ្សិតសនេះវិញគឺយើងហាច់ឲ្យរាងតូចបន្តិចចាផ្សិតនេះក៏ជួយពង្រឹងឆ្អឹងឲ្យរឹងមាំល្អសម្រាប់សុខភាពបេះដូងចាហើយទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកទៀតផងចាសម្រាប់ត្រួយល្ពៅគឺយើងធ្វើការសក់ឲ្យស្អាតចាត្រួយល្ពៅគឺមានថាប្រយោជន៍ដល់សុខភាពជួយពង្រឹងសុខភាពភ្នែកនិងឆ្អឹងចាជួយកាត់បន្ថយហានិភ័យនៃការកើតជំងឺមហារីកត្រួយល្ពៅទុកទៅដោយសារធាតុកាល់ស្យូម ផូស្វ័រ ប្រូតេអ៊ីន វីតាមីន A, ហ្វៃបឺ សារធាតុអង់ទីអុកស៊ីដង់និងសារធាតុរ៉ែដ៏ច្រើនទៀតផងណាបងប្អូនចាល្អមែនតែនសម្រាប់សុខភាពរបស់យើងណាហើយញ៉ាំទៅមានរសជាតិឆ្ងាញ់ទៀតផងត្រួយល្ពៅចាក៏នាងខ្ញុំមានជាមួយនឹងផ្ទីផងដែរថ្ងៃនេះណាបងប្អូនចាហើយសម្រាប់បន្លែបៃតងនេះដែរគឺយើងអាចដាក់បានច្រើនមុខទៀតចាបងប្អូនដូចជាស្លឹកបាសជាដើមចាហើយនេះនាងខ្ញុំមានស្អំចាហើយជាមួយនឹងម្ទេសផ្លោកអំបញ្ញមិញនេះចាឥឡូវនេះបន្លែរបស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយអញ្ចឹងយើងចាប់ផ្ដើមចម្អិនទាំងអស់គ្នាណាបងប្អូនចាហើយឥឡូវនេះទឹកសម្លរបស់នាងខ្ញុំក៏ពុះល្មមដែរណាបងប្អូនសម្រាប់ត្រីមុននឹងយកមកចម្អិនណាគឺនាងខ្ញុំតែងតែដួសទឹកដែលយើងបានដាំពុះហ្នឹងណាបងប្អូនចាគឺយកមកស្រុះជាមួយនឹងត្រីហ្នឹងបន្តិចសិនចាដើម្បីកាត់បន្ថយភាពឆ្អាបរបស់ត្រីណាបងប្អូនហើយក៏ធ្វើឲ្យត្រីយើងកាន់តែស្អាតទៀតផងចាបន្តមកគឺយើងត្រូវជ្រុំប្រហុកសិនណាបងប្អូនចាហើយសម្រាប់បរិមាណប្រហុកហ្នឹងគឺអាស្រ័យទៅលើបងប្អូនចូលចិត្តទេចាតាគូដាក់ច្រើនឬក៏តិចចាអាស្រ័យលើការចូលចិត្តថាអ្នកខ្លះគឺមិនសូវចូលចិត្តក្លិនប្រហុកតែអ្នកខ្លះគឺចូលចិត្តក្លិនប្រហុកណាចាហើយកុំភ្លេចដួសនៅពពុះសនេះផងណាបងប្អូនដើម្បីឲ្យទឹកសម្លរបស់យើងគឺថ្លាល្អចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមបង់នៅបន្លែដែលរឹងមុនគេណាបងប្អូនចាយើងបង់បន្លែមុនគេនេះគឺដើម្បីឲ្យបន្លែរបស់យើងនឹងទន់ចាហើយឆ្អិនមុនគេបន្តិចសិនចាឥឡូវនេះបន្លែរបស់នាងខ្ញុំរៀងទន់បន្តិចហើយដូច្នេះហើយគឺនាងខ្ញុំបង់ត្រីរបស់យើងនឹងចូលណាបងប្អូនចាហើយកុំភ្លេចដួសនៅពពុះសនេះបងប្អូនចាគឺយើងដួសពពុះសនេះចេញដើម្បីឲ្យទឹកសម្លរបស់យើងនឹងគឺថ្លាល្អណាចាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមបង់នៅគល់ស្ក្រៃរបស់យើងនឹងចូលចាសម្លរបស់យើងចាប់ផ្ដើមក្លិនឈ្ងុយហើយបងប្អូនចាទីចំអិនណាបងប្អូនខ្លះគឺគាត់យកម្សៅអង្ករដែលបានបុកហើយហ្នឹងចាមកមូលជាមួយនឹងគល់ស្ក្រៃបុកបងប្អូនជាដុំហើយបង់ចូលនៅក្នុងសម្លតែម្ដងចាហើយយើងទុកឲ្យទឹកសម្លរបស់យើងនឹងរៀងពុះបន្តិចសិនណាបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងអំបិលចាកន្លះស្លាបព្រាបាយបងប្អូនជាមួយនឹងទឹកត្រី1ស្លាបព្រាបាយសម្រាប់អំបិលខ្នុរវិញគឺកន្លះស្លាបព្រាបាយដូចគ្នាចាហើយសម្រាប់ស្ករសវិញក៏នាងខ្ញុំប្រើកន្លះស្លាបព្រាបាយណាបងប្អូនបន្ទាប់ពីនាងខ្ញុំដាក់គ្រឿងផ្សំរួចហើយចាប់ផ្ដើមដាក់បន្លែផ្សេងទៀតណាបងប្អូនលើកលែងតែបន្លែពណ៌បៃតងចាគឺយើងទុកដាក់ក្រោយគេចាហើយសម្រាប់បន្លែទាំងអស់នេះដែរក៏យើងអត់ត្រូវការរំងាស់ឲ្យឆ្អិនពេកដែរបងប្អូនចាព្រោះសម្លនេះនៅពេលដែលយើងបិទភ្លើងហើយកម្ដៅទឹកសម្លក៏ធ្វើឲ្យបន្លែរបស់យើងឆ្អិនមួយភាគទៀតដែរណាបងប្អូនអញ្ចឹងគឺយើងអត់ធ្វើការរំងាស់ឲ្យឆ្អិនពេកទេសម្រាប់ទឹកសម្លនៅពេលដែលយើងភ្លក់ល្មមឆ្ងាញ់ហើយបន្លែរបស់យើងចិត្តឆ្អិនទៀតគឺនាងខ្ញុំយកម្សៅអង្ករនេះគឺយកមកលាយជាមួយនឹងទឹកបន្តិចសិនណាបងប្អូនហើយធ្វើការកូរច្របល់ម្សៅអង្ករជាមួយទឹកនេះឲ្យរលាយសព្វសិនណារួចហើយទើបនាងខ្ញុំយកទៅចាក់ជាមួយនឹងទឹកសម្លរបស់យើងបងប្អូនធ្វើឲ្យសម្លរបស់យើងនឹងគឺរាងឡើងខាប់ទឹកបន្តិចគឺឆ្ងាញ់ខ្លាំងណាស់បន្តមកគឺនាងខ្ញុំចាប់ផ្ដើមបង់បន្លែបៃតងរបស់យើងនឹងចូលបងប្អូនហើយសម្រាប់បន្លែបៃតងនេះណាគ្រាន់តែយើងបង់ចូលភ្លាមបងប្អូនយើងអត់បាច់រំងាស់ទេគឺយើងបិទភ្លើងក្រឹបតែម្ដងសម្រាប់បន្លែរបស់យើងគឺឆ្អិនតែម្ដងបងប្អូនសម្លប្រហើរបុកម្សៅរបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយទាំងក្លិនឈ្ងុយរសជាតិឆ្ងាញ់ថែមទាំងមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងណាបងប្អូនណាកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាហើយក៏ជាមុខម្ហូបពិសេសបំផុតរបស់ប្រទេសខ្មែរយើងផងដែរហើយប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាជាពិសេសទៅទៀតណាសម្លក្តៅមួយមុខនេះបើសិនជាបានបន្ថែមម្ទេសទៀតណារឹតតែឆ្ងាញ់មែនតើណាបងប្អូនហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណា
ហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ